មានបងប្អូនណាដូចខ្ញុំអត់ ឲ្យប្រើបំរើ អ្នកដបងនៅចិត្តផ្ទះគ្នានេះ ខំសាងសិលទាន ផឹក មានឈ្មោះឧត្តម គាត់ហូបស្រាហើយគាត់ចាក់ចម្លៀងស្ដាប់តែចោលហើយអស់គាត់ដាក់ នាំបែកសាមគ្គី ធម៌អប់រំ ដោយ ឥឡូវស្ដាប់ ថាមានទេអត់ខ្ញុំឋានមួយធំ សឹងអារងថ្ងៃ ទៀតបាននៅផ្ទះទៀតមានអ្វីសមរម្យបើមិនសង្រួមគុណធម៌រលំទោះសិលប៉ិនភ្នំក៏ត្រូវបាត់អស់ មើល ផ្ទះតូចចង្អៀតអាចជ្រាបនៅបាន តែម៉ាក់ម៉ាក់ហ្នឹង ចង្អៀតសន្តានអត់មានចន្លោះ ស្ដាប់អាចចម្រៀងអស់ចិត្តអស់ចង់ហើយ អាច ស្ដាប់ ជួយរំដោះព្រះធម៌ ធម៌រងាប់ចិត្តអីណាទៀតអីចូលយើងបិទទៅ ដងទងខ្ពស់អដងទងត្រង់ខ្ពស់ចាំងឆ្លោះរស្មីលំអចិត្តដីនៃព្រះសាស